ច្បាប់ចរាចរណ៍ថ្មីដាក់ពិន័យធ្ងន់ធ្ងរលើអ្នកបើកបរប្រើគ្រឿងញៀនរំពឹងអនុម័តមុនរដ្ឋាភិបាលអាណត្តិថ្មីសេចក្តីព្រាងច្បាប់ចរាចរណ៍ផ្លូវគោកថ្មីមាន12ចំពុះនិង90មាត្រាត្រូវបានរៀបចំធ្វើរួចចប់សព្វគ្រប់និងបានបញ្ជូនទៅដល់ដៃគណៈរដ្ឋមន្ត្រីហើយលោកសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានប្រាប់អ្នកសារព័ត៌មាននៅព្រឹកថ្ងៃទី29ខែមិថុនាឆ្នាំ2023ដោយលោកសង្ឃឹមថាច្បាប់ចរាចរណ៍ថ្មីនេះនឹងអាចឆ្លងផុតសភាមុនការបង្កើតអាណត្តិថ្មីរបស់រាជរដ្ឋាភិបាលហើយថាច្បាប់ថ្មីនេះនឹងរឹតបន្តឹងខ្លាំងលើអ្នកបើកបរប្រើប្រាស់គ្រឿងញៀនលោកសុនចន្ទថុលមានប្រសាសន៍ថាច្បាប់ចាស់អត់មានផ្លូវល្បឿនលឿនឥឡូវមានផ្លូវល្បឿនលឿនចំណុចនេះក៏បញ្ចូលក្នុងច្បាប់ចំពោះការរឹតបន្តឹងជាពិសេសការប្រើគ្រឿងញៀនបើយើងត្រួតពិនិត្យឃើញគឺកាត់បង់សុពលភាពបើកបរជន6ខែទៅ1ឆ្នាំបានអនុញ្ញាតឲ្យបើកបរឡើងវិញខ្លឹមសារសំខាន់នៅក្នុងសេចក្តីព្រាងច្បាប់ថ្មីនេះមានច្រើនទៀតដូចជាតម្រូវឲ្យអ្នកបើកបរធ្វើតេស្តរោគសារធាតុញៀនជាពិសេសលើការអភិវឌ្ឍផ្លូវថ្នល់ដូចជាការពង្រឹងផ្លូវការកសាងផ្លូវល្បឿនលឿននិងចង់បង្កើនប្រសិទ្ធភាពកាត់បន្ថយអ្នកស្លាប់និងរបួសដោយគ្រោះថ្នាក់ចរាចរណ៍ PH Electronic មានលក់និងជួសជុលម៉ាស៊ីនព្រាងគ្រប់ប្រភេទអាស័យស្ថានតាមបណ្ដោយផ្លូវម៉ៅស៊ីទុងជិតសាលាសន្ធោមុខទំនាក់ទំនង 098 34 56 31